ัดลูกทาสกัดได้ตรการะบอมมนุษย์นึงกาอภิวัตนึงคือทานเดิมเหมือนตอนกรุบกรอนเราที่อันนั้นเหมือนจ่าจอนที่ระบอมมนุษย์นึงกาวัดก็มันเตรียมปรุงได้เนี่ยอภิวัตเตอร์เราบ้างสมจริงบ้านอคุณลูกสิกะอดัมทองปูจบ้านอนุรลิขาติกากระทรวงเทศโจอัดวัดชนบทบานทลายทาเพลได้ยื่นเตรได้เตือนช่างไงนะหายการลุ่มบ้าเนื้อตามเพลก็เมียนเหมือนติดได้จังที่สกัดตรการะบอมมนุษย์มันนี้เนื้อเหมือนตอนกรุบกรอนหลายที่ហើយក៏នៅបន្តស្កប់ស្កល់ដែរជាពិសេសនឹងគឺបងប្អូនប្រជាពលរដ្ឋដែលរស់នៅតាមតំបន់ជនបទដាច់ស្រយាលអញ្ចឹងបាទហើយត្រូវតែបង្កើនកិច្ចការខិតខំប្រឹងប្រែងធ្វើឡើងថែមទៀតឲ្យតំបន់ជនបទខ្លាយជាកន្លែងមួយដែលមានសុខភាពសុខភាពមានការប្រែប្រួលមុខមាត់ថ្មីនិងខ្លាយជាតំបន់អភិវឌ្ឍប្រកបដោយសក្តានុពលថ្មីមួយបន្ថែមទៀតហើយអាដាមបានលើកឡើងបន្ថែមថាគណៈដែលរៀបចំចូលរួមបើកវិធីផ្សព្វផ្សាយលទ្ធផលសន្និបាតបូកសរុបការងារឆ្នាំ2014និងលើកទិសដៅការងារឆ្នាំ2015បន្តរបស់មន្ទីរអភិវឌ្ឍជនបទខេត្តតាកែវនោះគឺស្ថិតនៅក្នុងសាលប្រជុំកន្លងទៅលោកលីសំណាងប្រធានមន្ទីរអភិវឌ្ឍជនបទខេត្តតាកែវបានថ្លែងថាចេះកិច្ចការងារអភិវឌ្ឍគឺជាការងារពហុវិស័យមួយដែលទាមទារឲ្យមានការចូលរួមធ្វើកិច្ចសហប្រតិបត្តិការដោយសកម្មនិងរស់រវើកពីគ្រប់ក្រសួងនិងស្ថាប័នពាក់ព័ន្ធទាំងអស់នៅរលការងារស្បានិងជួសជុលនៅហេដ្ឋារចនាសម្ព័ន្ធរូបវ័នជនបទរួមមានដូចជាផ្លូវថ្នល់ស្ពានសាលារៀនមណ្ឌលសុខភាពផ្សារជនបទនិងការផ្គត់ផ្គង់បណ្ដាញទឹកស្អាតនិងអនាម័យជនបទហើយសម្រាប់បម្រើឲ្យសេចក្តីត្រូវការរបស់ក្រុមមជ្ឈដ្ឋានជាពិសេសគឺបងប្អូនប្រជាពលរដ្ឋដែលលោកគ្រូនៅតាមតំបន់ទីជនបទដែលខ្វះអនាម័យនិងខ្វះប្រភពទឹកសម្រាប់ប្រើប្រាស់អញ្ចឹងហើយដូចនេះគឺដូចនេះគឺចុងបញ្ចប់នៃកម្មវិធីក៏មានការរៀបចំមានពាក្យមេដៃឬក៏ដល់មន្ត្រីមានស្នាដៃនៅក្នុងមន្ទីរអភិវឌ្ឍខេត្តតាកែវដែរដើម្បីជាកិច្ចតបស្នងនៅពេលដែលខាងមន្ត្រីជំនាញឬក៏ខាងមន្ទីរនឹងលោកតែងតែសកម្មក្នុងការចុះទៅជួយអភិវឌ្ឍឬក៏កិច្ចសហការជាមួយនឹងបងប្អូនប្រជាពលរដ្ឋនៅក្នុងមូលដ្ឋានដាច់ស្រយាលនីមួយៗក្នុងការចូលរួមអភិវឌ្ឍនៅវិស័យហេដ្ឋារចនាសម្ព័ន្ធមួយចំនួននៅក្នុងខេត្តបាទបាទទៅខេត្តមន្ទីរមានជ័យវិញម្ដងលោកបត្រាមាន